តែក្បុកហេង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 មើលឡាយថាខ្ញុំមានពីមក Facebook អាប់ដេតទៅមើលទៅ I'm sorry? That's not the page? Yeah, it's back. Like one day off. It's back. Mean okay at caption I mean it.បាទអឺជំរាបសួរពុកម៉ែបងប្អូនសាច់ថ្មីម្ដងទៀតអឺឥឡូវនេះបាទអឺគឺយើងកំពុងតែធ្វើការផ្សាយផ្ទាល់អឺចេញពីបាទអឺទីលានវឹកហាត់របស់ក្លឹបប្រកាន់រីស្វាយរៀងបាទដែលឥឡូវនេះក្រុមជំនួយជាតិយើងបាទបានធ្វើដំណើរមកដល់អឺបាទទីតាំងវឹកហាត់ហើយបាទអឺឥឡូវពួកគាត់ធ្វើការផ្លាស់ប្ដូរស្បែកជើងហើយបាទទីគេគាត់នឹងចូលក្នុងទីលានបាទបាទអឺ hello បង hello បាទអឺបងប្អូនយើងខ្លះប្រហែលជាបាទឆ្ងល់អត់ឃើញមានសកម្មភាពរបស់ក្រុមបន្ទាប់ពីមកពីបាទប្រទេសម៉ាឡេស៊ីវិញហើយយើងទំតាមានការគុំមតិភិប
បាទក្រុមគឺគាត់ធ្វើការវឹកហាត់ធម្មតាប៉ុន្តែដោយសារបាទគឺជាការវឹកហាត់បាទលក្ខការអញ្ចឹងគឺខាងធីមគឺគាត់តបតឲ្យយើងបាទថតរូបឬជា live ពីការវឹកហាត់បាទអញ្ចឹងហើយតាមថ្ងៃនេះបងប្អូនអត់ឃើញបាទសកម្មភាពក្រុមហាត់បាទតែ live ថ្ងៃនេះបាទគឺយើងបើកអាចឲ្យខាងបាទ media team យើងបាទធ្វើការlive ឬជាថតរូបថតវីដេអូពីការវឹកហាត់របស់ក្រុមវិញបានហើយបាទអញ្ចឹងហើយបាទថ្ងៃនេះបងប្អូនឃើញសកម្មភាពវឹកហាត់របស់ក្រុមបាទបានថ្ងៃមុនគឺពួកគាត់ហាត់ដែរតែយើងអត់បាទអត់អាចបញ្ចេញទៅក្រៅបានបាទខ្ញុំនឹងលេងមួយរងល្អជាប្រភេទ PC បាទហើយអើយបាទហើយមានចំប៉ាវអត់បាទបាត់បាត់លីបងបាត់នេះយ៉ាងអោយលេងឡាចុះបាត់បដៅឲ្យលេងមកលេងឲ្យខូចបងលេងមកតាំងទៀតលេងទៅខ្ញុំទៅពេលយើងទៅលេងទៅត្រូវគេដាក់ទៅលុយឯងទៅលុយមកវាលេងទៅអាចខុសទៅបាទហើយពាក់ព័ន្ធជាមួយនឹងពេលវេលាប្រកួតសម្រាប់ថ្ងៃ20នេះបាទពាក់ព័ន្ធជាមួយនឹងម៉ោងបាទគឺយើងនឹងលេងនៅម៉ោង5ដែលបាទយើងបានព្យាយាមតាក់ទងទៅខាងសហព័ន្ធបាទតតអាស៊ានដែរបាទដើម្បីផ្លាស់ប្ដូរម៉ោងតែបាទគឺខាងគេកំណត់រួចរាល់ហើយបាទដោយសារពាក់ព័ន្ធជាមួយនឹងការផ្សាយផ្ទាល់បាទហើយសម្បត្តិក៏មានដាក់លក់ហើយបាទសម្រាប់បងប្អូនដែលបាទចង់ជាវសម្បត្តិបងប្អូនអាចបាទពិនិត្យមើលទីតាំងដែលមានផោកនៅលើផេកសហព័ន្ធយើងបាទមានដូចជានៅសាតបាទអូឡ িম ពិកយើងបាទនៅ Double Export នៅ Van Sport នៅបាទ W Sport បាទ W Sport Center បាទបាទថ្ងៃនេះយើងក្តៅតិចបាទបើកថ្ងៃទៅលេងហើយបាទនៅថ្ងៃប្រកួតបាទសម្បត្តិនឹងដាក់លក់នៅពហុកលាឋានបាទជាតិមរតកដីចូលផ្ទាល់បាទអញ្ចឹងមុនថ្ងៃប្រកួតគឺដើម្បីឲ្យមានភាពងាយស្រួលដល់បងប្អូនគឺយើងបាទលក់នៅទីតាំងបាទផ្សេងផ្សេងបាទនៅក្នុងទីក្រុងយើងបាទដល់ពេលដល់ថ្ងៃប្រកួតហ្មងគឺបាទសម្បត្តិនឹងបាទធ្វើការដាក់លក់នៅពហុកលាឋានផ្ទាល់បាទអញ្ចឹងបងប្អូនជឿថាជឿសម្បត្តិនៅទីតាំងបាទ
ូកាឡាថានផ្ទាល់តែម្ដងបាទបាទអឺសម្រាប់បងប្អូនដែលសួរថាទើបតែហាត់ថ្មីឬក៏បាទអឺធ្វើខាត់តាំងពីមកវិមាឡេស៊ីវិញហ្នឹងគឺក្រុមបាទគាត់ធ្វើការបើខាត់អឺបាទជារៀងរាល់ថ្ងៃអឺមិនថាមុនទៅម៉ាឡេឬក៏ក្រោយពីមកម៉ាឡេទេបាទអឺមូលហេតុដែលយើងអត់ឡាយគឺក្រុមគាត់ធ្វើការបើខាត់អឺបាទអឺគាត់សុំកុំអោយបញ្ចេញបាទអញ្ចឹងគឺបើខាត់ថាលក្ខការអញ្ចឹងបាទអឺសម្ងាត់អញ្ចឹងអញ្ចឹងគាត់សុំឲ្យខាងក្រុមមីឌាយើងគឺអត់ឡាយអត់ថតរូបអត់ថតវីដេអូបាទអញ្ចឹងទៅដល់ថ្ងៃនេះគាត់អនុញ្ញាតឲ្យយើងអាចបង្ហាញសកម្មភាពវិកាត់របស់ក្រុមបាទនៅលើ Facebook បាទជាភាពជាវីដេអូជាឡាយបានវិញបាទOh,
ចឹង5ដល់20នាទីដំបូងនេះគឺកលាករយើងបាទគាត់ធ្វើការទាញបាទសម្រួលមុនធ្វើការបង្កាត់តតិចបាទdans le camp en fond de la carte.បាទចឹងយើងទៅធ្វើការទស្សនាការប្រកាសរបស់ក្រុមបាទអ្នកចាំទីThank you.
បាទអញ្ចឹងគិតថាលាបងប្អូនត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅឱកាសក្រោយទៀតបាទបន្ទាប់នេះក្រុមការងារយើងបាទនឹងធ្វើការបាទអឺបាទបង្ហាញបាទរូបភាពវឹកហាត់ក៏ដូចជាវីដេអូនៃការវឹកហាត់បាទជាបន្តបន្ទាប់ទៀតបាទសូមអរគុណបាទអឺឃើញនៅមានបងប្អូនយើងខ្លះគាត់ឆ្ងល់បាទគិតថាក្រុមទៅចាប់ដាវហាត់ថ្ងៃហ្នឹងមុនមកពីម៉ាឡេអឺបាទពេលមកពីម៉ាឡេវិញអឺក្រុមហាត់រាល់ថ្ងៃបងគាត់ថាម៉ាថ្ងៃមុនគឺយើងអត់អាចបង្ហាញបានបាទក្រុមសុំបាទធ្វើការវឹកហាត់អឺបាទដោយអឺបាទអត់ឲ្យខាងក្រុមមីឌៀយើងបង្ហាញបាទអញ្ចឹងទៅថ្ងៃនេះគឺយើងអាចថតយើងអាចឡាយបានវិញបាទ